រណាលើក្នុងផ្ទះរបស់អ្នកដើម្បីសុភមង្គលក្រុមគ្រួសាររបស់អ្នកពិសារណាគឺដើម្បីសុខភាពនិងធ្វើឲ្យជីវិតរីករាយជាមួយក្រុមគ្រួសារមិត្តភ័ក្តិនិងអ្នកជាទីស្រឡាញ់ជាពេលវេលាបានហើយបន្តរួចជាតិជោគជ័យក្រុមគ្រួសារសង្សារព្រមទាំងមិត្តជោគជីវិតជាមួយស្នាមញញឹមស្ថានទំពាំងបៃជូរ៉ុងដូណាល់ជីវិតពេញដោយមោទនភាព